ឲ្យយ៉ាអាយទៅមួយបានហ្នឹងហឺប៉ុណ្ណឹងទូទៀតមើលមើលប៉ុណ្ណាដាក់មិនបានបាត់បាត់ហើយយើងបាត់ត្រូវពេកអីពេកធូនមកដល់ជើងសណាញ់ហ្នឹងជើងដល់ខ្ទិចហ្នឹងណាជើងដល់ហ្នឹងជើងនេះឥឡូវចាក់ត្រីនេះមើលមើលសិតទេអានេះចេះមិនត្រូវដើរមើលសិនគាត់ជើងអត់ស្គាល់ខ្លួនគាត់ទេដល់តែអោនមួយលើដាក់លើដាក់លើអានេះគេចេះទេតែជឿអេធំទូលក្រោយបាត់តែតែតែហ្នឹងហើយហ្នឹងហ่ะតែបាត់ទូលហ្នឹងហើយបាត់ហើយក៏ខ្លាញ់ទៅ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 អត់លេងសើចព្រៃមែនប៉ុន្តែសម្ងាត់យើងឃើញគាត់ខ្លាំងចន់អាយ៉ាយ៉ាទៅបានតើយ៉ាមែនថ្ងៃណាអញជួងក៏អោតអោតទៅទៀតខានមកទៅបានហើយទៅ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 អូយ៉ាយ៉ាទៅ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 តែកាន់នេះកាន់ស្រាញ់កាន់នេះខ្ញុំមកធានយកតោនមកតាមការប្រយ័ត្នហែកច្រើនណាយ៉ាងទៅប្រាមានស្គាត់ទេគាត់ខ្លែហែកគាត់តាមវាដឹកដឹកវាតិចតិចទេគុំទៅនៅក្នុងគុំទៅនៅក្នុងសំណាញ់យើងទេបើខំនៅនៅតាមយក3 gram ទៅយកយកតាមមើលធំមែនតាតាមតាមទៅពួកអំណាចប៉ុន្តែចូលក្នុងនេះយកហ្នឹងហ្នឹងកណ្ដាលគ្រប់លើព្រៃហ្នឹងចឹងកណ្ដាលស្រួលវើយក៏មាត់មើលអត់ទៅទៀតអីតែអត់ស្អាតស្វាត់ជាប់អូអូណាអានោះក៏អត់ទៅមកអានឹងដល់អត់រួចមកនិយាយមកដល់អត់រួចរួចទេដែរគេតាមហ៎តាមហ៎អូតាយយ៉ាងនេះទួទួអត់ទេអូខ្លាំងខ្លាំងទេនេះគួយបំបាក់លើកយកពីកៅជួយខ្លាំងខ្លាំងមួយជួយគ្នាជួយគ្នាខ្លាំងចែកគ្នាយកមកកាអានេះបន្តដែរខ្លាំងមួយយកកាអឺបានមកដាក់មកគូសបោចាប់ជាប់លឺអឺអត់ឃើញត្រៃអីមកដាក់ត្រៃមកកាប់លេងចុះបោះផង
ឡើងទូចញៀវអានៅយើនៅណាតែតួហីខ្ញុំទៅដល់បោះមកបោះមកអានេះនេះបោះមកហ្នឹងក៏ធ្លាក់ម្យ៉ាងនេះជួយបាត់យ៉ានេះបាត់ចេញហីមកមើលដំដំហ្នឹងអីលពលទៅអាចើងអញចាប់បាច់បាច់មើលចាប់បាច់បាច់បាច់ចាប់ចោចាប់ឡើងមិនមែនចាប់ជើងហេដាក់បានអើយឥឡូវមើលអត់ធ្វើខ្លួនតែបីពេលហ្នឹងមកច្រងឃើញមកដងគ្មានតាមដល់នេះណាគេកាលោវាទូលមកនេះនេះនេះអាយអាយមកនេះខ្ញុំគប់ហើយបានជាប់ហើយវាទូលណាអួយអត់អីទេអីហេអត់ក្ទុយនោះក្បាលនោះណោះអត់ឃើញទេអីក្បាលទៅចង់ណោះយកថាលើកដាក់ខាងទៅនៅអឺវាមិនដែរណាលើកក៏វាអត់ស្មានទេបើនេះជាប់ហើយអូប៉ិនលូហីលូហងកោមនោះអាហ្នឹងរលប់មិន5ហ្នឹងដល់មកទូអាយថាហ្នឹងដល់ដល់បីបាត់អោននេះណាមើលនេះអីយ៉ាយ៉ាយ៉ាអីយ៉ាអីយ៉ាយ៉ាយ៉ាអូខេអូខេអូអូហូបបាត់អីនោះហេហេនេះតូនធំម៉េចតោនអីពុកបោះចំនៅនៅទៅអីអីអីនេះអានេះអានេះទៅទៅក៏ចាញ់នោមកចាំបោះចាំបានហើយបានហើយបានណានេះជួយម្លាបុកដៃហេតាមដល់ទីឃើញណាបាទនេះថ្ងៃនេះបាទបាទនេះណាថានៅនៅហើយថ្ងៃមិនណាគេបានទៅអោនទៀតមែនត្រឡប់មើល5ហ្នឹងមិនលើកអីដឹងអស់ទៀតហ្នឹងណាម៉េចក៏ដឹងណារាប់មិនខ្ញុំខ្ញុំហ្នឹងអត់ថតមិនស្រាលទៅយូរទៅទៅណាស់តែនោះពេលនេះលើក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 ជើងខ្លួនឯងផុតហើយលើកលើកលើកឡើងលើកខ្លួនតិចបានហើយតលែអើអត់ទេកាលជាប់ថ្ងៃកាលែអើនេះម្ដងហ្នឹងមកលែអីបើអរុនវាដាញ់ពីនេះទៅអស់ហើយទៅលើកមកនេះទៀតអត់ត្រូវវាបាត់ហើយមកនេះដែរបានអត់ទឹកជ្រៅយ៉ាងបាក់យកត្រីហ៎ហើយរកឃើញទៅបានដល់ហើយទៅអូចាំទៅធំថៃ
បានថៃមើលអញមើលសិនថាថៃដីដីឲ្យឡើងលើបានមកមើលប៉ុណ្ណាធំអត់អត់ទេញ៉ាពេលទេអត់អត់ស្រាយសិនហើយឲ្យស្រាយវាសិនណាចូលឆ្លេមអូឆ្លេមរុននេះមកជួយយកអត់យកត្រៃដាក់ខាងគេឡាក់ទៅម្លែអញ្ចឹងគាត់ឯងគេឡាក់ទៅវិញចុចចុចចុចមួយលើចុះចាប់ទៅមកនេះផងទៅទៅទៅគាត់ឯងចាញ់ទៅលានោះលើខ្លួននេះមើលមកគោះអូគួរឆ្លាគាត់ឆ្លែតបានណាកុំដាក់ដាក់ដល់ខាងទេបានមិនទេបានអើដាក់ឯងឆ្លែតឯងអើបានដែរ